សត្តវិមានថារុស្ស៊ីកំពុងរៀបចំបើកការវិលលុកធំជាងមុនលើអ៊ុយក្រែនតាមរយៈការព្រមានពីទីប្រឹក្សាសន្តិសុខជាតិរបស់សត្តវិមានកងកម្លាំងរុស្ស៊ីកំពុងតែរៀបចំបើកការវិលលុកទ្រង់ទ្រាយធំជាងមុនលើទីក្រុងខាកូនៃប្រទេសអ៊ុយក្រែនផ្សាយដោយ RT កាលពីថ្ងៃសុក្រទី11ខែឧសភាក្រសួងការបរទេសអ៊ុយក្រែននិងលោកប្រធានាធិបតីវ៉ូឡូឌីមីសេឡែនស្គីសត្តអះអាងថារុស្ស៊ីបានវាយប្រហារទីតាំងជាច្រើននៅតាមព្រំដែនរបស់ខ្លួនជាប់នឹងទីក្រុងកាហ្គោក្រោយមកអ្នកនាំពាក្យក្រុមប្រឹក្សាសន្តិសុខជាតិសត្វវិមានលោក John Kirby ក៏ប្រាប់នាយកសារព័ត៌មានថាទីក្រុង Washington កំពុងបារម្ភថាទីក្រុង Moscow ប្រហែលជាកំពុងរៀបចំការវិលលុកកាន់តែធំលើទីក្រុងដែលមានប្រជាជនរស់នៅច្រើនជាងគេទី2របស់អ៊ុយក្រែនហើយទោះបីជាយ៉ាងណាក៏ដោយទីក្រុង Moscow មិនផ្ដល់ព័ត៌មានអំពីសកម្មភាពរបស់ខ្លួននៅជិតទីក្រុង Kharkov ទេគ្រាន់តែរាយការណ៍ដណ្ដើមយកភូមិចំនួន2នៅតាមព្រំដែនក្នុងតំបន់ជាប់សាធារណរដ្ឋប្រជាមានិតលូកានរបស់រុស្ស៊ីប៉ុណ្ណោះគេដឹងថាក្នុងរយៈពេលប៉ុន្មានខែកន្លងមកនេះកងកម្លាំងអ៊ុយក្រែនបានប្រើប្រាស់ទីក្រុងខាកូធ្វើជាទីតាំងដើម្បីបើកការវាយប្រហារដោយយន្តហោះខ្មៀតមនុស្សបើកកាំភ្លើងធំនិងមីស៊ីលទៅលើតំបន់ព្រំដែនរុស្ស៊ីពិសេសតំបន់បែលការ៉ូតព័ត៌មាននេះកើតឡើងមួយថ្ងៃបន្ទាប់ពីសហរដ្ឋអាមេរិកប្រកាសកញ្ចប់ជំនួយយោធាថ្មីទំហំទឹកប្រាក់400លានដុល្លារបន្ថែមទៀតហើយនេះគឺជាកញ្ចប់ទី3ក្នុងរយៈពេលត្រឹមប៉ុន្មានសប្តាហ៍ចុងក្រោយលើពីនេះទីក្រុង Washington ក៏បានអនុម័តការលក់ជាបន្តនៃប្រព័ន្ធ Hamas ចំនួន3គ្រឿងដែលមានតម្លៃប៉ាន់ប្រមាណ30លានដុល្លារដែលផ្ដល់មូលនិធិដោយប្រទេសអាឡឺម៉ង់ផងដែរសូមរំលឹកឡើងវិញបន្តិចរុស្ស៊ីបានបើកប្រតិបត្តិការយោធាពិសេសក្នុងប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ក្នុងគោលបំណងរំដោះតំបន់ Donbas ព្រោះថាបើយោងតាមភាគីរុស្ស៊ីនៅទីនោះប្រជាជននៃសាធារណរដ្ឋ Donetsk និង Lugansk រស់នៅក្រោមក្របខ័ណ្ឌរបស់កងកម្លាំងទីក្រុង Kiev សឹងរាល់ថ្ងៃប្រិយជាមិត្តជាទីមេត្រីអាមេរិកប្រកាសផ្តល់កញ្ចប់ជំនួយយោធាបន្ថែម400លានដុល្លារទៀតដល់អ៊ុយក្រែនសហរដ្ឋអាមេរិកកាលពីថ្ងៃសុក្របានប្រកាសផ្តល់កញ្ចប់ជំនួយយោធាថ្មីចំនួន400លានដុល្លារបន្ថែមទៀតដល់អ៊ុយក្រែននេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNN កាលពីថ្ងៃទី10ខែឧសភាកន្លងទៅកញ្ចប់នោះរួមមានអាវុធដែលអ៊ុយក្រែនបានស្នើសុំដូចជាប្រព័ន្ធមីស៊ីល Patriot ប្រព័ន្ធខែលការពារដែនកាហៃម៉ាគ្រាប់រំសេវមីស៊ីល Stinger គ្រាប់កំភ្លើងធំ155មីលីម៉ែត្រយានប្រយុទ្ធ Bradley បូករួមនឹងឧបករណ៍មួយចំនួនទៀតផងដែរសេចក្តីប្រកាសនេះគឺជាកញ្ចប់ថវិកាទីពីរហើយចាប់តាំងពីលោកប្រធានាធិបតី Joe Biden បានចុះហត្ថលេខាលើការផ្តល់ជំនួយសុភាវុធដល់អ៊ុយក្រែនក្នុងទំហំទឹកប្រាក់60ពាន់លានដុល្លារខណៈរដ្ឋមន្ត្រីការបរទេសលោក Anthony Blinken បាននិយាយថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអន្តរជាតិនឹងបន្តជួយជាមួយអ៊ុយក្រែនក្នុងការការពារប្រទេសមួយនេះសូមបញ្ជាក់ថាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែននៅតែអូសបន្លាយពេលហើយរុស្ស៊ីកំពុងស្វែងរកការកេងចំណេញពីពេលវេលាដ៏យឺតយ៉ាវនៃការផ្តល់អាវុធឲ្យទីក្រុង Kiev និងបង្កើនការវាយប្រហារលើអ៊ុយក្រែនជាដើមខណៈដែលសភាអាមេរិកនៅតែពិភាក្សាអំពីច្បាប់ក្នុងការផ្តល់ជំនួយដល់អ៊ុយក្រែនបន្ថែមទៀតផងប្រជាមិត្តជាទីមេត្រីទាក់ទងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រៃលោមានពាក្យពេចន៍លឺលួសខ្វះខាតដោយប្រការណាមួយសូមប្រជាមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា